ពីព្រោះយើងមានប្រព័ន្ធល្អក៏ប៉ុន្តែអ្នកប្រើអត់ប្រើតាមពួកគ្នាឬមួយការចុះប្រកបការអត់គ្រប់ពួកគេថាយើងមិនអាចយកទិន្នន័យពីប្រជាជនបានប្រព័ន្ធ